ឃើញមានអ្នកខមមិនខ្ញុំលេងហានប៊ីនេះច្រើនមែនតើរាប់រយអ្នកក៏ថាសើឈ្មោះស្ដាយតដែលទេគុំប្រអងយូយើងចូលមកលេងហានប៊ីហ្មងមកហេរ៉ូនឹងខ្ញុំវាអត់សូវចង់លេងមែនទេពួកអីវាអត់សូវខ្ញុំដឹងនិយាយថាមិនឲ្យវាសមយ៉ាងណាវាអន់ក៏មិនអន់វាខ្លាំងក៏មិនខ្លាំងទូទៅវាច្រើនគេថាអន់បើសម្រាប់ខ្ញុំវិញខ្ញុំអត់ដឹងថាមិនទេគាត់ថាបើខ្ញុំឃើញគ្នារបស់ខ្ញុំយកលេងខ្ញុំមានអារម្មណ៍ថាខ្ញុំខឹងខ្ញុំអត់ចង់ឲ្យលេងទេវិញមានអារម្មណ៍ថាវាអន់ដែរប៉ុន្តែពេលឃើញហានប៊ីនឹងវានៅខាងគេខ្ញុំក៏ខឹងដែរខ្ញុំមានអារម្មណ៍វាអញ្ញាញ៉ៃមួយហានប៊ីនឹងមែនតើហើយវាបាក់ស៊ីបាក់អីដល់ចឹងទៅខ្ញុំអត់យល់ដែរនឹងថាហេរ៉ូនឹងវាអន់ឬក៏ខ្លាំងហើយប្រកបធីមរបស់ខ្ញុំអត់មានតាំងទេគាត់លេងមេឃ2ហើយកាឌីតារ៉ូមអញ្ចឹងអត់មានហេរ៉ូបើកមុខឲ្យខ្ញុំទេហានប៊ីវគ្គនឹងអាចនឹងបាក់លេងហានប៊ីនេះខ្ញុំចូលចិត្តលេងតែពេលខ្ញុំលេងសូឡូទេបើខ្ញុំលេងធីមអីអត់សូវលេងទេពួកឯងខាងគេលេងហេរ៉ូធំធំវាស្រួលស៊ីខ្ញុំពេកមាននឹងអត់មានកឡោ MPL អីមកពីណាទេមានតែអ្នកខ្លាំងលាក់មុខកាលីណាថប់អាប់ website ដាក់ពេជ្រ Mobile Legend ដែលមានតម្លៃសមរម្យហើយសុវត្ថិភាព 100% របៀបណាស់អ្នកនរខ្ញុំគាត់ទៅចូលទៅ link page របស់គាត់ដែលខ្ញុំដាក់នៅក្នុង description ហ្នឹងហើយធ្វើតាមខ្ញុំមកពេលមកដល់ page របស់គាត់ចឹងអ្នកនរខ្ញុំគាត់ទៅចុច link ដែលគាត់ដាក់នៅក្នុង bio របស់គាត់មកដល់ website របស់គាត់វាស្តៀងតែយើងដាក់តាម code and shop របស់យើង white ID របស់យើងមកហើយនឹង server របស់យើងនៅពេលដែលយើងវាយទៅហើយយើងចុចពាក្យ check ID ហ្នឹងដើម្បីមើលថាឈ្មោះហើយនឹង server ហ្នឹងវាត្រូវឈ្មោះរបស់យើងនៅនេះឃើញឈ្មោះខ្ញុំហ្នឹងឈ្មោះមូលណាហើយគេយើងអាចទិញពេជ្រមួយណាក៏បានដែរដូច coupon pass នេះបើយើងទិញនៅក្នុងហ្គេមវា $1.5 $6តែបើយើងទិញតាម website នេះអត់ដល់$4.80ទេអញ្ចឹងវាចំណេញជាងហើយវាធូរជាងនៅពេលដែលយើងរើសអីដែលយើងចង់ទិញហើយយើងអូសវាមកក្រៅមកដើម្បីទឹកលុយនេះយើងអាច scan តាម ABA ក៏បានយើងអាចប្រើយីទៅយើងប្រើតាមធនាគារមួយណាក៏បានហើយយើងក៏អាចចុច KHQR ហ្នឹងហើយយើង screen shot ទៅយើង pay តាមធនាគារផ្សេងបានហើយបន្ទាប់ពី pay លុយហើយយើងចាំ1នាទីទៅ2នាទីទៅពេជ្រហ្នឹងវាចូលទៅក្នុងហ្គេមរបស់យើងហើយបើសិនជាយើងចាំដល់10នាទីអត់ដល់ឃើញពេជ្រចូលទេយើងអាចឆាទៅ page របស់គាត់បានគាត់នឹងដោះស្រាយជូនយើងម៉ោង3មាន event free ticket surprise box ហើយបើគ្នាយកដល់ណាក់ពេជ្រតាមណាទេដាក់តាមកាណា top up បានហើយបើយើងអត់មានកងធនាគារទេអាចឆាទៅ page Facebook គាត់លេង Hanabi លេងរៀងកាយតិចឯង hero នឹងធំនៅ Eco Land មាន hero នេះដើរឈ្នះ land Hanabi ទេមកចូលមកតឲ្យដើរ3នាក់អត់អីអីដល់អី2នាក់អីអីយ៉ាអីអីលោតស្អីចុចចុចឆ្លងចរន្តណាពីភ័យចង់អឺអាចចុចឈាមសតាន់ហ្នឹងទូរស័ព្ទខ្ញុំមិនដឹងកើតអីទេយកមកខ្ញុំលេងទៅដូចឆ្លងឆ្លងមិនទេវាចុចអត់ត្រូវស្អាវាមិនដឹងថាមកពីហ្គេមមិនដឹងថាមកពីទូរស័ព្ទខ្ញុំទេព្រោះទូរស័ព្ទខ្ញុំវារឿងចាស់ហើយចុចទៅវារបៀបលោតឆ្លងពេញហ្នឹងហើយកាលខ្ញុំចុចដាល់ដាល់ដាល់វាឈប់មកកន្លែងទៅថាវត្តដៃរបស់ខ្ញុំនៅចុចអាចប់ joystick ហ្នឹងទេប៉ុន្តែវាដូចប្រឡែងខ្លួនឯងទៅណា Leslie ហីរត់ងាប់ងាប់ហើយដើរពីនេះ Angela ចាញ់ខ្ញុំទៀតមើងងាយមិនបានវគ្គនេះឃើញខ្ញុំបាន2 kill ប៉ុណ្ណេះដឹងដើរវាយពេញហ្នឹងអត់ខ្វល់ណាទេបាទខ្ញុំវាយតប៉មទៅលេងមកផ្លូវបានហើយវគ្គហ្នឹងមិនបាច់តើទៅណាទេពុកយកតប៉មមកអេកស្ប៉ារីនឡានខ្ញុំងាប់មួយហើយតនហ្វាមបានហ្វាមទៅយើងឆាប់បានអាយធីមបុកទេអត់ខ្វល់ឬមកបាត់វាយវាយណែណែណែកាក់វិញខ្ញុំកាក់វិញហើយ
គប់អេតាត់អីតាត់អីតាត់ណែណែផ្លប់ងប់ចាំយកពោមកត់មកនេះមកជីវជីវជីវងប់អឺហ្វ្លិចទៀតណាខ្ជិះដេញយកពោមវិញមិនសូវចង់បានឃៀរទេត្រូវយកទៀះយកទៀះមកយកទៀះបានលុយច្រើនជាងចែកគ្នា5នាក់អូបើស៊ីឃៀរយ៉ាងបានលុយតែយើងនឹង2នាទីបានផល1បាត់ហើយទិញកាត់ឈាមមួយមកទីមានអិនជេឡាទៅទៀតយើងយើងទូឯងឯងណាវាយឈ្នះយើងចេញបានមួយ item បាត់ហើយនឹងវគ្គនេះខ្ញុំយកតែសេវាមួយទេគាត់ដៃវែងខ្ញុំដៃខ្លីបាក់ចូលអ៊ីម៉ៅអត់ខ្លាច structure អីមកចូលមកអ៊ីអត់ខ្លាចអត់ទៅអត់រត់អត់ដកយកកដារៀងបាក់សេវៀននៅអញ្ចឹងគាត់ຕົកជាប់មកទៅលើដូចចំណងជាងឯងមើលទៅជាឯងណាអីដេញអីនេះងាប់អីបបអិនជេឡាចូលទៀតអើអឺអឺអឺសេវៀននេះឈឺម៉ែណាអឺអញឌីខលណាចេះរីខលក្នុងស្មាតកើតទេរីខលក្នុងស្មាតគាត់អាចបាញ់អាទីស្មានបានណាចឹងយើងរីខលកដាវៀលមកវៃគ្មានវាណាគេទៅស្មានកដាវៀលទេច្រើនគេបាញ់រោតស្មៅទេបើខាងគេមានណូវារីមានសេវីអីចឹងយើងចិត្តងប់កុំឈោក្នុងស្មៅគេឈោក្នុងស្មៅត្រូវហើយជាសុំគេដូលែនបុកយកមកប៉មទៀតឯងចាំដូខ្ញុំដើរឡើងម្ដងណាស់ហ្នឹងយកទៅទាំងជាសុំបុកយើងយើយើយើអត់ខ្វល់វាយទេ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 បានហើយចូលចូលឈាមសឈាមសឈាមសស៊ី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 មួយសិនចាំងប់ហានាប៊ីណាគេស្ទីលម៉េទៅក្រៅម្ដងបុកលើអស់ហើយក៏ឃើញទឹកដៃក៏ដឹងថាខ្ញុំលេងស៊ីឡុងសាហាវដែរប៉ុនលុយទេម៉ាទីសដើរមកតាមខ្ញុំទៅអីអើយឃើញខ្ញុំមកក្រោមជាហើយមិនកាច់ទៅលើទៅលោកហើយមកខំដើរតាមខ្ញុំទៅយូសងនឹងអត់អីទេមួយស្មើមួយខ្ញុំអត់ឈ្នះទេចូលទៅអត់មានខ្លាចពីណាទេអេរកចើយអត់ការេការេអីរកចើធ្វើអីSo get this mission done before
កັບចើទៅកដាអញ្ចឹងប៉ាយូសុងនេះនៅម្នាក់ឯងទេអឺយូសុងទៅនោះដែរទៅដែរទៅបើយូសុងអត់នៅមានអាសេវៀនៅយើងឆ្លាតអញ្ចឹងណាឃើញថាសេវៀនហ្នឹងសេវៀននៅមែនកុំដេញដកចើយ៉ាត់ហ្វែលមកយកដើមដើកកើតអ៊ីតែយូសងអ៊ីយើបើកនេះអ៊ីអ៊ីចូលអ៊ីចូលចូលងប់ហើយងប់ហើយអឺគប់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 អញនឹងគប់តាណាទេខ្ញុំទៅសេវីនឹងមែនតែដើរទៅគាត់គប់ជាប់ដៃជាប់ជើងស្អិតវតាពេញនឹងទេវាលើគេបោះអញ្ចឹងវាសញ្ញាញ៉ៃហ្គេមនេះតលែតទៅបាក់អីបាក់សេវានឹងអីកាលីតាហេមិតស្លែនអីស្អីពូហ៊ានមិនតាមគេអេងប់ងប់ងប់អីងប់ញុំប្រយអើចុចអាតួឯកពេចាអីកានរកចើនេះពាក់ខ្លាចងប់ដងកងគាត់ពាក់កាត់ឈាមមួយពាក់តានពាក់កាត់មេកាត់អីទៀតកានណាស៊ីខ្ទេចអូស៊ីសើវាយកមេនេះឯងខ្ញុំលេងមួយគ្នាខ្ញុំ3នាក់ហ្នឹងមិនងាយបាន MVP ទេវាច្រើនបានតែគាត់គាត់លេងកាលណាមកមកហ្គេមផ្លាស់គាត់វាយតែគាត់លាប់ទៅបុកតែមកឆាប់ឈ្នះតលែតហ្នឹងបាក់មួយសេវីឥឡូវហើយឈឺមែនតើណា skill របស់គាត់អាអត់មាន item ឬមិនក៏ឈឺដែរបាក់កបាត់ហេ Leslie ធ្វើអីសើ flick មកអឺទៅបាត់ហើយខ្ញុំរៀបកម្រងការធ្វើ create server មួយទៅបើអត់មាន server ខ្ញុំអត់សូវបាក់ទេ3 4 hero ទៀតចូលអត់ដល់ខ្ញុំទេចូលដល់ក៏ខ្ញុំអាចចុចវាយចុចអីកាត់បានដែរខ្ញុំឆាតចោលណាហើយខ្ញុំដាក់អូដែតមួយកាដេតាទៅពីអ្នកនឹងណាគេក៏បានឯស៊ីសេវីមួយមកចង់ស៊ីសេវីបើស៊ីពីមុខស៊ីអត់បានទេតតារបៀបពូនឹងស្មៅហើយ flick hot ទៅស៊ីអាហ្នឹងมันបានមក Leslie បើម៉ាទីនេះខ្ញុំអត់សង្ឃឹមទេលេហ្គេមទៅបាក់ចូលគេណា hero point Okay. The night gives the best cover. The Rolo Yo Golden Staff សិនខ្វះ។ខ្វះម៉ាខ្វះ500ជាតិបាន Golden Staff
យីមើងងាយម៉ាទីសិតតែអត់សង្ឃឹមនោះម៉ាទីចូលទៅទីសេវៀបាទនិយាយច្រឡំអីម៉ាទីខ្ញុំឃើញវាច្រើនគាត់ពិបាកចូលដល់គេត្រង់ចូលដល់គេវាយគាត់ឡើងទុកសាច់ធ្វើអីពូពីរនាក់ហ្នឹងនេះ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 ដកសិនដកសិនខ្ញុំចង់បានតប៉មទេឃៀននឹងមិនសូវចង់បានហ្មងទេព្រោះអីយ៉ាមយើងតែឈ្នះឈ្នះនឹងវាយប៉មនឹងឯងយកឃៀមកធ្វើអីបងម៉ូម៉ូអូបងម៉ូណូណាគេបងម៉ូណូមិនស្គាល់ទេអូដែលធ្វើអីទៅចេញមុខចឹងណាគេទៅឈរឲ្យស៊ីលោកលាក់ខ្លួនក្នុងស្មៅមកបងមូនអូនេះគាត់ហៅខ្ញុំមកខ្ញុំក៏ដាក់អ៊ីចេះផ្លាប់មកហៅទៅអីហ៎យកប៉មកណ្ដាលសិនអោឲ្យខ្ញុំឈ្នះមកយីប៉នេះឯងកំពុងរៀបប្រងធ្វើស៊ីគាត់មកសុំឈ្នះទៅសិតទៅប្រាប់គ្នាថាឲ្យស៊ីសេវីไปแต่เต็มอดไอ้อดไอ้ดอกซันดอกซันตะโรไอ้วายโยชิมซันบอดกาดมีเนียนกาดชิมลังชิมลังชิมบอกไปขยับซีไอ้ตอนก็ซีติดให้ตะโร MVP ตามนะเซเว็กปล่อยเลสลีย์จะจัดล้อได้แกโชว์ไอซีឆ្នៃហើយចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណ